ខ្ញុំបញ្យល់ពីការវិវត្តនៃជំងឺគ្រុនឈាមហ្នឹងចំពោះការវិវត្តហ្នឹងគឺទី1នៅពេលដែលយើងក្រោយពីមូសខាំឆ្លងខាំហើយចន្លោះពី7ថ្ងៃទៅ14ថ្ងៃគឺចាប់ផ្ដើមឲ្យក្មេងចាប់ផ្ដើមចេញរោគសញ្ញាក្តៅខ្លួនហើយណាក្រៅពីក្តៅខ្លួនអាចមានអាការៈរួមផ្សំផ្សេងទៀតដូចជាធ្វើឲ្យអូននឹងឈឺក្បាលឈឺជំវិញវងភ្នែកហើយឈឺសាច់ដុំលហិតលហៃអាចមានក្អួតឬក៏ចង្អោរឬក៏អាចមានរីអីដែរអញ្ចឹងណានឹងសារោគសញ្ញាដែលអាចកើតមានអញ្ចឹងស្អែកទៀតអាចបញ្ចេញរោគសញ្ញាបន្តបន្ទាប់នឹងទៀតព្រោះតែថ្ងៃដំបូងវាអាចចេញតែក្តៅខ្លួនមួយអាផ្សេងទៀតអាចនឹងអត់ទាន់ចេញណាហើយចំពោះលក្ខណៈនៃការក្តៅខ្លួនរបស់គ្រុនឈាមហ្នឹងគឺអាចក្តៅចន្លោះពី3ថ្ងៃទៅ5ថ្ងៃតោះណាអញ្ចឹងយើងឲ្យរាល់នៅពេលក្តៅខ្លួនយើងឲ្យថ្នាំបញ្ចុះក្តៅដល់រៀងរាល់6ម៉ោងម្ដងដែលយើងត្រូវឲ្យហើយចន្លោះពេលដែលអត់ទាន់ដែលដល់ម៉ោងត្រូវឲ្យហ្នឹងគឺបើឲ្យត្រូវជូតខ្លួនអូនជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនអញ្ចឹងណាជូតឲ្យជូតទៀតជូតឲ្យជូតទៀតបាទហើយជាទូទៅជំងឺគ្រុនឈាមហ្នឹងវាអត់សូវត្រូវជាមួយនឹងថ្នាំបញ្ចុះក្តៅទេដែលយើងឲ្យថ្នាំបញ្ចុះក្តៅទៅមានអារម្មណ៍ថាត្រជាក់បានតែមួយភ្លែតទេ1ម៉ោងឬក៏2ម៉ោងក្រោយអាចលោតក្តៅឡើងមកវិញទៀតហើយក្តៅហ្នឹងគឺក្តៅខ្លាំងអញ្ចឹងណាហើយគម្រោងនៃការព្យាបាលរបស់យើងយើងត្រូវឲ្យថ្នាំបញ្ចុះក្តៅរៀងរាល់6ម៉ោងម្ដងហើយយើងអាចបំពេញជាតិទឹកព្រោះអីអូនកាលណាដែលវាធ្វើទុកអញ្ចឹងទៅវាអាចទឹកហូបទឹកហូបអីអត់សូវបានអញ្ចឹងណាអញ្ចឹងយើងត្រូវឲ្យបំពេញជាតិទឹកប្រចាំថ្ងៃសម្រាប់មនុស្សម្នាក់ម្នាក់ហ្នឹង។